ហើយឯកឧត្តមម្ដំស្នេហ៍តូស៊ិនចន្ទថារតនាយករងនាយកដ្ឋានអត្តការកិច្ចក្រសួងការពារជាតិបានអញ្ជើញចុះផ្សព្វផ្សាយពលវិបាកដែលបង្កដោយគ្រោះថ្នាក់នៃការប្រើប្រាស់ជួញដូរចែកចាយគ្រឿងញៀនដល់គ្រប់បណ្ដាកងឯកភាពទ័ពស្ថាប័នគ្រប់គ្រងកងកម្លាំងប្រដាប់អាវុធនៃកងយុទ្ធពលខេមរភូមិន្ទថ្នាក់ពេលដែលរាជរដ្ឋាភិបាលបានកំពុងតែចាត់វិធានការយ៉ាងម៉ឺងម៉ាត់ដើម្បីបោសសម្អាតបញ្ហាគ្រឿងញៀនពិធីផ្សព្វផ្សាយនេះត្រូវបានធ្វើឡើងនៅទីបញ្ជាការតំបន់បដិបត្តិការសក្កងកំពង់ធំដោយមានក្រុមការងារក្រសួងការពារជាតិឯកឧត្តមម្ដំស្នេហ៍តូច័ន្ទដារាវុធនាយករងនាយកដ្ឋានសុខាភិបាលក្រសួងការពារជាតិនិងមន្ត្រីយោធាអគ្គបញ្ជាការដ្ឋានបញ្ជាការដ្ឋានកងទ័ពជើងគោកនិងបញ្ជាការដ្ឋានយុទ្ធភូមិភាគទី4បានផ្សព្វផ្សាយស្ដីពីការប្រយុទ្ធប្រឆាំងការជួញដូរប្រព្រឹត្តគ្រឿងញៀនដែលខុសច្បាប់ដែលមានយុទ្ធិនចូលរួមចំនួន165នាក់នៅព្រឹកថ្ងៃទី23ខែកក្កដាឆ្នាំ2019ឯកឧត្តមម្ដំស្នេហ៍តូសោមសុនមេបញ្ជាការតំបន់បដិបត្តិការសក្កងកំពង់ធំបានគោរពថ្លែងអំណរគុណចំពោះឯកឧត្តមម្ដំស្នេហ៍តូស៊ិនចន្ទថារតដែលបានអញ្ជើញចុះមកទីបញ្ជាការតំបន់បដិបត្តិការសក្កងកំពង់ធំដោយបានយកចិត្តទុកដាក់ខ្ពស់ពីប្រមុខរាជរដ្ឋាភិបាលនិងបានផ្សព្វផ្សាយខ្លឹមសារដ៏មានអត្ថន័យសំខាន់ក្នុងការទប់ស្កាត់ការប្រព្រឹត្តជួញដូរផលិតគ្រឿងញៀនខុសច្បាប់ដោយឡែកអង្គភាពតំបន់បដិបត្តិការសក្កងកំពង់ធំក៏តែងតែបញ្ជ្រាបនូវព័ត៌មានវិបាកនៃគ្រឿងញៀនដល់កងកម្លាំងរាល់ការប្រជុំសប្តាហ៍និងប្រជុំប្រចាំខែដើម្បីឲ្យយុធិនទាំងអស់នៅឆ្ងាយពីគ្រឿងញៀនកន្លងទៅនៅឆ្នាំ2017បានត្រួតពិនិត្យរោគសារធាតុញៀនទៅលើយុធិនទូទាំងតំបន់បដិបត្តិការសក្កងកំពង់ធំដើម្បីរោគសារធាតុញៀនផងដែរឯកឧត្តមម្ដំស្នេហ៍តូសំសុនបានរំលឹកសង្កត់ធ្ងន់ទៅលើការប្រើប្រាស់គ្រឿងញៀនមិនត្រឹមតែបង្កផលវិបាកក្នុងការបំផ្លាញអនាគតខ្លួនឯងទេតែវាបង្កផលវិបាកដល់គ្រួសារដល់សហគមន៍និងបង្កគ្រោះថ្នាក់ដល់សង្គមជាតិដោយមានការចង្អុលបង្ហាញពីឯកឧត្តមមេវិជ្ជាការយុទ្ធភូមិភាគទី4ដើម្បីធ្វើការងារបោសសម្អាតគ្រឿងញៀនឲ្យមានប្រសិទ្ធភាពតំបន់បដិបត្តិការសក្កងកំពង់ធំបានបង្កើតក្រុមការងារដោយមានលោកមេវិជ្ជាការរងនិងសមាជិកមេបញ្ជាការគ្រប់កងឯកភាពចំណុះឲ្យតំបន់បដិបត្តិការសក្កងកំពង់ធំទទួលដឹកនាំត្រួតពិនិត្យនិងអនុវត្តកិច្ចការគ្រឿងញៀននេះផងដែរឯកឧត្តមម្ដំស្នេហ៍តូសោមសុនក៏បានសម្ដែងនូវការអរគុណចំពោះក្រុមការងាររបស់ក្រសួងការពារជាតិដែលបានអញ្ជើញចុះផ្សព្វផ្សាយពាក់ព័ន្ធទៅនឹងគ្រោះថ្នាក់នៃការប្រើប្រាស់ជួញដូរចែកចាយគ្រឿងញៀនដើម្បីឲ្យយុធិនបានយល់ដឹងបន្ថែមស្របតាមបទបញ្ជាលេខ01បបរបស់រាជរដ្ឋាភិបាលដែលបានដាក់ចេញកាលពីឆ្នាំ2016និងជាទុនបំពេញភារកិច្ចរបស់ក្រុមការងារតំបន់បដិបត្តិការសក្កងកំពង់ធំធ្វើសកម្មភាពឲ្យមានប្រសិទ្ធភាពផងដែរខេត្តកំពង់ធំខ្ញុំបុណ្ឌរដ្ឋាធ្វើសេចក្តីរាយការណ៍